នេះគឺជាទស្សនវិជ្ជានៅក្នុងសាលាឆោទាននៃវត្តពោធិប្រគីរបស់ស្វាយសៀមចាស់ក្នុងថ្ងៃឱកាសបុណ្យសែនដូនតាណាប់ទេប្រជាជនរបស់ជនជាតិខ្មែរ